នារីតែងតែហៅឈ្មោះប្រុសប្រុសថាជាប្តីសម្រាប់កូនគ្មានឪពុកបានទទួលជំនួយហើយឯកូនវិញមុខជូតណាស់បាទដោយកូនកាត់បាទប្រិមិតតែងតែស្គាល់ហើយបាននារីម្នាក់នៅលើបណ្ដាញសង្គម Facebook បាទដែលតែងតែហៅឈ្មោះប្រុសប្រុសថាជាប្តីបាទប្រិមិតគេស្គាល់ហើយ បានរីកំសត់ដើរមានសតិមិនប្រកដីមួយរូបបានសម្រាប់កូនដោយមិនមានស្វាមីនៅភូមិក្រាំងស្រងាំងឃុំស្វាយជុកស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងដែលបានធ្វើឲ្យមហាជននៅលើបណ្ដាញសង្គមកោតក្តីស្រណោះអាណិតអាសូរជាខ្លាំងដោយកន្លងមកធ្លាប់តែឃើញរីរុកនេះតែងតែត្រូវគេបង្ហោះនៅវីដេអូ បង្ហាញពីសកម្មភាពបែបកំ្លែងលេងសើចហៅឈ្មោះអ្នកនេះអ្នកនោះថាជាប្តីរបស់នាងនៅលើបណ្ដាញសង្គមនានាក្រោយពីទទួលបានដំណឹងដ៏គួរឲ្យអាណិតនេះមានសប្បុរសជនជាច្រើននាំគ្នាឧបត្ថម្ភទឹកប្រាក់និងសម្ភារៈមួយចំនួនដល់ស្ត្រីខាងលើជាក់ស្ដែងតាមរយៈគណនីមួយដែលមានឈ្មោះថាម៉ាក់តីបានបង្ហោះពីការជូនជំនួយបាទជំនួយ ទៅកាន់ស្ត្រីកំសត់ខាងលើព្រមទាំងបង្ហោះសារថាថ្ងៃនេះខ្ញុំបានចុះមកដល់ផ្ទះបងស្រីយកថវិកានិងសម្ភារៈបន្តិចបន្តួចជូនគ្រួសារគាត់មានបញ្ហាខួរក្បាលមនុស្សប្រុសគ្មានការទទួលខុសត្រូវបង្កើតគ្នាទុកចោលអរគុណដល់បងប្អូនទាំងអស់គ្នាដែលមានចិត្តអាណិតផ្ញើលុយតាម ABA មកជូនបុណ្យបងប្អូនផង អ្វីដែលកាន់តែពិសេសបាទពិសេសនោះក្រោយពីបង្ហោះបែបនេះគេសង្កេតឃើញមហាជនជាច្រើនកំពុងតែចាប់អារម្មណ៍ជាខ្លាំងទៅលើសម្រស់របស់ធីរុស្ត្រីរូបនេះមានពណ៌សម្បុរស្អាតជាមួយនឹងដៃជើងស្រលូនតូចតូចនិងទឹកមុខដ៏មានប្រជាប្រិយភាពគួរឲ្យខ្នាញ់ឃើញបែបនេះអ្នកលេងម្ដាយសង្គមនាំគ្នាខមមិនសរសើរមិនដាច់ពីមាត់ព្រមទាំងជូនពរឲ្យកូនតូច ជាបាលៀបសំណាងយិតយួងគ្រួសារទៅថ្ងៃខាងមុខបាទបបព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទខណៈផងដែរខ្ញុំបាទរីកាពី Channel Thona Official បាទសូមអរគុណសូមជម្រាបលា